បាននេះគឺជាសកម្មភាពរថយន្តឡានរថយន្តយីដុកបាទរបស់លោកដូចបាទបានដឹកឈើបាទឆ្លងកាត់ស្រុកលងវែងខេត្តឧត្តរមានជ័យបាទរជនយីដុកពាក់ស្លាកលេខភ្នំពេញ 3C30.75 បាទក្បាលស្ពណ៌សត្រង់ពណ៌ខៀវបាទគប់តាំងពីលើតែជារជនរបស់លោកដូចបានធ្វើការដឹកជញ្ជូនឈើបាទឆ្លងកាត់ស្រុកអន្លង់វែងខេត្តឧត្តរមានជ័យហើយឈើលេខ2យើងចាំឈើលេខ2បាទលោកដូចគឺជាកូនរបស់លោកពូហេងបាទជាជំនួយការរបស់អភិបាលខេត្តឧត្តរមានជ័យបាទអាដាមសោទវីបាទនេះគឺជាឈើបាទច្រើនណាស់ពេញមួយរថយន្តយីដុបតែម្ដងបាទបាទសូមសម្ដេចត្រង់អាដាមលោកជំទាវអស់លោកស្រីទាំងអស់បាទជម្រាបជាព័ត៌មានផងបាទគឺបើតុកនេះបើតុកក្រោយនេះបងឯងបើតុកបើតុកក្រោយណាហេត្រូវម្ចាស់ឡានមែនអត់ទេណាត្រូវតកង់កង់នេះបើកមែនមិនមែនម្ចាស់ឡានទេម៉េចម្ចាស់ឡានទេឡានឡានដូចតឡានដូចបាទឡានទៅឡានដូចមែនបាទតាមដូចអញ្ចឹងអញ្ចឹងយើងទីទួបើកឡើងដូចបាទនៅទេឬបើតង់បើតង់មើលទៅឡានហ្នឹងដឹកស្អីប្រកបទេអត់ចាឡានឥឡូវឈើហើយណាមិនមែនជាបានឯផ្សេងទេគឺជាឈើនេះជាបំផានទៅឈើប្រកបហើយបើតង់ក៏មើលយ៉ាងម៉េចវិញបានតាភួយក៏បន្លែនេះមានបន្លែទេណាគឺជាឈើអូនេះគេដាក់បន្លែណាដាក់បន្លែបន្លែបន្លែជាឈើបន្លែរឹងនេះបន្លែរឹងនេះអីហ៎ហ៎ឡានទៀតឡានទៅឡានចាំគូតតាមបន្លែវ៉ាតិចតិចតោះយ៉ាប់ប៉ុណ្ណាអូខេឡើយតោះទៅបាទ
បាទសាលាស្រុកអន្លង់វែងបាទស្ថិតនៅចំចំណុចសាលាស្រុកអន្លង់វែងបាទបូឡានេះមិនមែនដឹកបន្លែទេគឺដឹកឈើបាទរថយន្តរបស់លោកដូចបាទភ្នំពេញ340.75បាទរថយន្តទី10របស់លោកដូចបាទបានធ្វើការដឹកជញ្ជូនឈើឆ្លងកាត់ស្រុកអន្លង់វែងខេត្តដងមានជ័យសូមសម្ដេចទ្រង់ឯកឧត្តមបាទមេតាជាតិជាព័ត៌មានផងបាទនេះគឺជាឈើបាទឡានដឹកឈើបាទរបស់លោកដូចកូនរបស់លោកពូហេងបាទគាត់ជាកូនរបស់លោកដូចគាត់ជាកូនរបស់លោកពូហេងជំនួយការរបស់អឺលោកអភិបាលខេត្តអាដាមសោតាវីបានខ្ញុំសូមសម្ដេចទ្រង់អាដាមមេត្តាជាតិព័ត៌មានផងបាទនេះគឺជារថយន្តយីដុកដឹកឈើបាទឆ្លងកាត់ស្រុកអន្លង់វែងខេត្តអាដាមមានជ័យបាទហើយទីនេះគឺស្ថិតនៅក្នុងចំណុចសាលាស្រុកអន្លង់វែងបាទមុខសាលាស្រុកអន្លង់វែងបាទពុញមួយរថយន្តយីដប់តែម្ដងបានអត់ច្រើនណាស់បាទ